អគុណតកតងតនឹងហេតុការក៏ដូចជាព្រឹត្តិការណ៍ព័ត៌មាននៅក្នុងប្រទេសកម្ពុជាជាបន្តទៀតនេះដែរគឺតកតងតនឹងចាស់សពរបស់អាដាមវ៉ាន់ម៉ូលីវ៉ាន់ឧត្តមទីប្រឹក្សាព្រះមហាក្សត្រត្រូវបានបូជាហើយសពរបស់អាដាមវ៉ាន់ម៉ូលីវ៉ាន់ឧត្តមទីប្រឹក្សាព្រះមហាក្សត្រត្រូវបានបូជានៅរសៀលថ្ងៃទី1ខែតុលាឆ្នាំ2017អាដាមបដិតខមុតសុងអភិបាលនៃគណៈអភិបាលខេត្តសៀមរាបនិងអាដាមបដិតនូផលាប្រធានក្រុមប្រឹក្សាខេត្តបានអញ្ជើញអមដំណើរសម្តេចជីវវៀងវរៈវៀងជ័យអធិបតីស្រង្គាកុងសំអល់ឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងក្រុមប្រឹក្សាខេត្តគណៈអភិបាលខេត្តព្រមទាំងថ្នាក់ដឹកនាំមន្ត្រីរាជការនៃមន្ទីរអង្គភាពកម្លាំងប្រដាប់អាវុធចូលរួមនឹងហែសពរបស់អាដាមវ៉ាន់ម៉ូលីវ៉ាន់ឧត្តមទីប្រឹក្សាផ្ទាល់ព្រះមហាក្សត្រទៅបូជានៅក្នុងវត្តព្រះអិនកាសីមរណភាពរបស់អាដាមវ៉ាន់ម៉ូលីវ៉ាន់គឺជាការបាត់បង់យ៉ាងធំធេងមិនត្រឹមតែចំពោះក្រុមគ្រួសារប៉ុណ្ណោះទេតែគឺជាការបាត់បង់បញ្ញវន្តដ៏សំខាន់ម្នាក់ដែលជាត្រូវត្រងវប្បធម៌ដ៏ល្បីល្បាញនិងជាវីរៈស្ថាបត្យករដ៏ឆ្នើមរបស់ជាតិខ្មែរមួយរូបព្រមទាំងបានចូលរួមយ៉ាងសំខាន់នៅក្នុងការអភិវឌ្ឍទៅលើវិស័យវិទ្យាសាស្ត្របច្ចេកវិទ្យានិងវប្បធម៌របស់ជាតិអាដាមវ៉ាន់ម៉ូលីវ៉ាន់ឧត្តមទីប្រឹក្សាព្រះមហាក្សត្របានទទួលមរណភាពនៅក្នុងចក្រជន91ឆ្នាំនៅវេលាម៉ោង 9:45 នាទីព្រឹកនៅថ្ងៃទី28ខែកញ្ញាឆ្នាំ2017នៅក្នុងគេហដ្ឋានផ្ទាល់របស់អាដាមដែលស្ថិតនៅក្នុងភូមិមណ្ឌល3សង្កាត់ស្លក្រាំក្រុងខេត្តសៀមរាបគណៈប្រតិភូនិងញាតិមិត្តជិតឆ្ងាយអញ្ជើញគោរពវិញ្ញាណខន្ធសពនៅក្នុងភូមិគ្រឹះនៃសពស្ថិតនៅក្នុងភូមិមណ្ឌល3សង្កាត់ស្លក្រាំក្រុងខេត្តសៀមរាបបន្ទាប់មកមានពិធីរំកិលសពចេញពីភូមិគ្រឹះនៅវេលាម៉ោង 1:40 នាទីរសៀលក្បួនដង្ហែចេញដំណើរពីភូមិគ្រឹះនៃសពឆ្ពោះទៅកាន់ទីឈាបនដ្ឋានស្ថិតនៅវត្តព្រះអិនកោសីនៅក្នុងសង្កាត់ស្លក្រាំក្រុងខេត្តសៀមរាប